អូខេសួស្តីបងប្អូនជួបគ្នាម្ដងនេះតាមការសន្យាពីវីដេអូមុនណាព្រោះរសារវីដេអូមុនខ្ញុំបានសន្យាមកបងប្អូនថានឹងព្យាយាមជួយឆ្លើយសំណួរបងប្អូនដែលបានសួរនៅក្នុង channel របស់ខ្ញុំតាក់ទងទៅនឹងការបង្កើត PayPal ឬមួយក៏សំណួរផ្សេងៗដូចជាតាក់ទងនឹង Beer Roll ឬជាដើមឥឡូវខ្ញុំមកអាន comment យកតែម្ដងបាទមិនបញ្ចូលច្រើនទេបាទមានសំណួរបងប្អូនសួរច្រើនសំណួរខ្លះខ្ញុំអាចតបបានសំណួរខ្លះខ្ញុំអាចបានតបទេព្រោះដោយសាររវល់ចឹងណាចឹងហ្នឹងគឺបកស្រាយទាំងអស់សំណួរបងប្អូនដែលឆ្ងល់បាទចឹងចាប់ផ្ដើមពីសំណួរដំបូងគេទាំងអស់បាទឥឡូវខ្ញុំទៅសួរឲ្យឃើញពីសំណួរមុនគេបងប្អូនដែលគាត់សួរណាបាទអូខេចឹងបងប្រុសសេងវិបុលគាត់បានសួរថាគាត់បានបង្កើត PayPal ដែលដាក់លេខនិងអាសយដ្ឋាននៅអាមេរិកคล้ายๆឲ្យបង្កើត Pay នីផងចឹងដាក់លេខនិងអាសយដ្ឋានពិតនៅខ្មែរដើម្បីភ្ជាប់ Pay នីជាមួយ PayPal ក្រោយមកខ្ញុំទទួលបានលុយគេផ្ញើពីស្រុកក្រៅចូល PayPal បានមែនចំនួន100ដុល្លារតែស្រាប់តែក្រុមហ៊ុន PayPal បានលីមីតករណីខ្ញុំភ្លាមដោយមិនឲ្យខ្ញុំ withdraw លុយនោះបានទេគឺដោយក្នុងវីដេអូនេះអញ្ចឹងបន្ទាប់មកខ្ញុំ submit អត្តសញ្ញាណក្រោយពីវា review ស្រាប់តែវាផ្ញើ email ថាបិទ account អូខេអានេះគឺតកតងទៅនឹង limit account អញ្ចឹង PayPal ពេលដែលបងប្អូនបង្កើតវាអាចនឹងជួបបញ្ហាដូចខ្ញុំប្រាប់អញ្ចឹងប៉ុន្តែនៅវីដេអូមួយនេះវីដេអូខ្ញុំបានដាក់ចំណងជើងថាពេល confirm you វាអាចនឹងមានបញ្ហាបាទអញ្ចឹងអានេះវាមានមែនមកពីមូលហេតុយើងyou confirm bank ទេអានេះគឺដោយសារតែវាចាប់បានជាមួយនឹង IP ឬមួយក៏វាដោយចៃដុនព្រោះខ្ញុំជឿថាក្រុមហ៊ុន PayPal វាក៏មានជា Robert មានអីចឹងណាឬមួយក៏វាមានជាប្រព័ន្ធវាព្រោះវាជាក្រុមហ៊ុនធំអញ្ចឹងវាមិនអត់ទេប្រព័ន្ធសុវត្ថិភាពដើម្បី check មើលចឹងណាអញ្ចឹងពេលដែលបងប្អូនមានបញ្ហាតកតទៅនឹងវាឆាតប្រាប់យើងវាឆាតប្រាប់ដូចខ្ញុំបង្ហាញជូនបងប្អូនក្នុងវីដេអូនេះអញ្ចឹងណាគឺវាប្រាប់ឲ្យយើង verify ជាមួយអត្តសញ្ញាណឬមួយក៏ bank confirm បាទអញ្ចឹងគឺសម្រាប់បញ្ហានេះសូមបងប្អូនយើងមិនធ្វើអីទាំងអស់បាទអញ្ចឹងរងចាំមើលមួយអាទិត្យក្រោយឬក៏ពីរអាទិត្យក្រោយបើសិនជាវានៅតែមានបញ្ហាអញ្ចឹងទៀត account PayPal របស់យើងក៏វាអត់ຕົកដែរវានឹងបាត់ហើយអញ្ចឹងណាពីបាត់ដំណើរការហើយអញ្ចឹងមានន័យថាបងប្អូនអាចដកលុយពីណាក៏បានដែរដាក់ចូល PayPal នឹងបានប៉ុន្តែបងប្អូនមិនអាចវេទៅណាបានទាំងអស់បាទមិនអាចវេទៅឲ្យមិត្តភ័ក្តិមិនអាចវេឲ្យទៅណាបានអស់អញ្ចឹងគ្រាន់តែទទួលបានប៉ុន្តែដកញាត់បានទេអញ្ចឹងក្នុងករណីនេះគឺក្រុមហ៊ុនវាបាត់យើងរយៈពេល180ថងៃបាទបើមិនបងប្អូនមានលុយក្នុង PayPal ហើយគឺវាបាត់យើង180ថងៃក្រោយ180ថងៃហើយអញ្ចឹងបងគាត់បានសួរទៀតដែរថាក្រោយ180ថងៃហ្នឹងតើដឹងទេថាដល់ថ្ងៃកំណត់វាឲ្យយើងដកលុយតាមណាបាទសម្រាប់ការដកលុយនេះគឺវាដកតាម PayPal ហ្នឹងឯងវាឲ្យយើងបាញ់ចូលមកកាន់ Pay នីរបស់យើងដែលយើងបានលេងជាមួយ Bank ណាព្រោះយើងបាន Confirm Bank ហើយមិនអញ្ចឹងឯងអញ្ចឹងវានឹងបាញ់ឲ្យយើងហើយវាបើបាញ់អត់បានទេគឺវានឹងផ្ញើសារចូលទៅក្នុង Email ដែលយើងបានបង្កើតជាមួយនឹង PayPal ហ្នឹងវានឹងបញ្ជាក់ជូនថាតើយើងដកតាមវិធីសាស្ត្រណាអញ្ចឹងបងប្អូនអាសាបើកមើល Email ទៅគឺវាឲ្យក្នុងបញ្ហានេះគាត់ជាប់លុយ100ប៉ុន្តែខ្ញុំធ្លាប់ជាប់លុយច្រើននៅក្នុងនោះដែរអញ
ចឹងគឺវាមានប្រាប់ពីវិធីសាស្ត្រក្នុងការដកលុយហ្នឹងគឺច្រើនចឹងណាបាទបាទឥឡូវសូមរងចាំបន្តិចណាខ្ញុំទទួលទូរស័ព្ទគេតិចបាទប្រាក់អត់អូខេអរគុណច្រើនបងប្អូនឥឡូវជួបគ្នាទៀតអញ្ចឹងសម្រាប់សំណួរនេះសង្ឃឹមថាបងប្រុសនឹងយល់ហើយសម្រាប់បងអញ្ចឹងគឺខ្ញុំនឹង reply ជាមួយ link video នេះឲ្យគាត់ដើម្បីគាត់មើល video នេះហើយគាត់យល់ពីបញ្ហានេះបាទអញ្ចឹងគាត់មិនភ័យទេ180ថ្ងៃគឺវាឲ្យដកឲ្យប៉ុន្តែតាមវិធីសាស្ត្រអីវានឹងប្រាប់យើងបន្ថែមទៀតនៅពេលដែលវាផ្ញើ email មកឲ្យយើងហ្នឹងបាទអញ្ចឹង180ថ្ងៃប្រហែលជាបាទចិត្តកន្លះឆ្នាំដែរបាទអីមិនចិត្តកន្លះឆ្នាំគឺកន្លះឆ្នាំ6ខែវាបិទដែរអូខេអញ្ចឹងបើសិនជាមានបញ្ហាហ្នឹងសម្រាប់ PayPal បើសិនជាបងប្អូនបង្កើតហើយអត់មានបញ្ហាដូចខ្ញុំគឺមានន័យថាវា full account ហើយអញ្ចឹងអាចប្រើបានអត់បញ្ហាទេណាបាទបន្តទៀតបងមានមករៀនរកលុយតាមបៀរអត់ខ្ញុំចង់រៀនបាទអានេះមានដែរតែតោងនឹងបៀរអល់បាទខ្ញុំមិនទាន់មានពេលច្រើនដើម្បីបញ្ជាក់ជូនបងប្អូនពីបៀរអល់ប៉ុន្តែបៀដរឬមកបៀដរនេះជាប្រភេទ affiliate website អញ្ចឹងបងប្អូនចង់ធ្វើវាលុះត្រាតែបងប្អូនជាអ្នកដែលបកកែខាងការបង្កើត website design មានន័យថាបងប្អូនចេះពីមុនច្រើនម៉ាយប៉ុន្តែបើបងប្អូនអត់ដែរចេះសោះមកលេងអាហ្នឹងគឺពិបាកបន្តិចហើយព្រោះយើងអាច earn money ធំជាងគេបំផុតគឺតាមរយៈយើង invite friend បាទឲ្យគេមកលេងជាមួយយើងដែរអញ្ចឹងតើ friend នឹងបងលុយឲ្យ website បានយើងទទួលបានលុយពី website នេះបន្តអញ្ចឹងមានន័យថា website នឹងវាយកលុយពីមិត្តភ័ក្តិរបស់យើងនឹងមកឲ្យយើងទេអញ្ចឹងគឺវាអាចនឹងមានបញ្ហាច្រើនបើសិនជាបងប្អូនអត់ទាន់ស្វែងយល់ច្បាស់ពី affiliate website មួយនេះអញ្ចឹងគឺសង្ឃឹមថាបងប្អូនយើងយល់ពីចំណុចហ្នឹងណាបានជាខ្ញុំមួយរយៈនេះខ្ញុំអត់សូវប្រម៉ូតតកតទៅនឹង Beer All ទេអញ្ចឹងណាអូខេអញ្ចឹងសម្រាប់បង 4K Daily តើពេលដកលុយវាកាត់លុយទេអាហ្នឹងគាត់សួរទៅទៅនឹង Beer All ហើយតើពេលដកលុយវាកាត់លុយអត់ជាទូទៅបើសិនជាលើស500ដុល្លារខ្ញុំក៏មិនសូវដឹងច្បាស់កន្លែងហ្នឹងដែរព្រោះទូទៅពេលខ្ញុំដក1000ដុល្លារឬមកក៏2000ដុល្លារគឺវាកាត់យើងខ្លះអញ្ចឹងណាអញ្ចឹងគឺខ្ញុំក៏អត់បានសួរបច្ចៈសំខាន់កន្លែងនឹងដែរតើតើតើនឹងការកាត់លុយនឹងតើវាកាត់ប្រមាណភាគរយអញ្ចឹងណាអញ្ចឹងគឺបើសិនជានេះខ្ញុំអាចប៉ាន់ស្មានថាបើសិនជាលើសពី500ដុល្លារទៅវាកាត់អញ្ចឹងណាតែវាអត់កាត់ច្រើនទេវាអាចកាត់តិចតួចបាទវាមិនកាត់មិនមែន500នឹងវាកាត់អស់100អត់ទេអាចនឹង5ដុល្លារ10ដុល្លារអីអញ្ចឹងណាចុះបើខ្ញុំដកតែ50ដុល្លារវាកាត់ប្រមាណដែរបើសិនជា50ដុល្លារគឺវាអត់កាត់ទេបើសិនជាក្នុងករណីហ្នឹងណាបាទ50ដុល្លារវាអត់កាត់ទេបាទហើយតែអូនត្រូវដឹងពីដំណើរការរបស់ PayPal និង Payoneer ណាបាទនេះខ្ញុំជួយឆ្លើយប្រកបទេច្រឡំអូខេបាទបងអរគុណបាទ
ចុះខ្ញុំដកក្រោម50ដុល្លារបាទជីទៅតើតើនឹងលុយបងប្អូនដកប្រហែលក៏បានដែរឲ្យតែមាននៅក្នុង Beer The All ពូនៅក្នុង Beer The All វាមានកឡោន available អញ្ចឹងមានន័យថាឲ្យតែលុយធ្លាក់ចូលក្នុងកឡោន available នោះគឺបងប្អូនអាចដកវាបានហើយអញ្ចឹងណាបាទប្រហែលដុល្លារក៏ដោយក៏ដកបានដែរវាមិនកំណត់ទេណា1ដុល្លារក៏ដកបានដែរឲ្យតែបងប្អូនចង់ដកវាអូខេតោះទៅខាងបង Mobile World បងអាចប្រាប់ពីរបៀបរកលុយជាមួយ Beer The All បានទេអូខេអញ្ចឹងឲ្យបងប្អូនតាមដាននៅក្នុង Channel ហ្នឹងទៅគឺមានមេរៀនក្រោយទៀតអញ្ចឹងបងប្អូនជួយ Subscribe បានច្រើនទេបើតែប៉ុទៅដោយសារផុសទៅវាអត់នេះវាអត់បានលុយពីក្រុមហ៊ុនអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំអត់សូវមានពេលធ្វើវីដេអូបង្ហាញទេព្រោះបើបានលុយបានអីខ្លះអញ្ចឹងទៅគឺគ្រាន់តែមានអារម្មណ៍អញ្ចឹងចាំឲ្យបងប្អូនបាន Subscribe 1000 Subscribe អញ្ចឹងទៅ Full Time អញ្ចឹងទៅគឺចេះតែមានកម្លាំងចិត្តធ្វើឲ្យអញ្ចឹងណាបាទហើយភក្តីហាយបងមើលលុយនៅណានៅក្នុង PayPal ពេលដែលមានលុយគឺវាលោតលុយនឹងធំជាងគេអីមើលអញ្ចឹងបងប្អូនគាត់ចូលក្នុង PayPal ហើយមានលុយប៉ុន្មានគឺវាប្រាប់ប៉ុណ្្នឹងឯងមិនភ័យរឿងមើលលុយកន្លែងណាទេអញ្ចឹងអូខេពុយស៊ូគាត់សួរថាបងតើបយើងពិតជាអាចរកលុយបានមែនឬអីហើយមួយខែយើងមានត្រឹមពេលសាអាទិត្យតើអាចរកបានប៉ុន្មានបើខំបើខិតខំប្រឹងប្រែងនោះអានេះគាត់សួរតើតើនឹង Beer The All ហ្នឹងគាត់សួរថារកលុយបានមែនឬក៏អីបាទបានមែនឲ្យតើបងប្អូនមានពេលធ្វើមួយវាច្រើនដូចខ្ញុំបញ្យល់ពីខាងដើមអញ្ចឹងណាវាជា affiliate website អញ្ចឹងបងប្អូនតើនៃស្មានណា
ខ្ញុំចង់បង្កើតផេផាដែរបាទចង់បង្កើតដែរតែពិបាកតាមពិតទៅវាអត់មានពិបាកទេបើសិនជាបងប្អូនធ្លាប់ធ្វើវាតែបើថ្មីតែម្ដងបងប្អូនអាចសាកល្បងតាម step by step របស់ខ្ញុំចូលទៅក្នុងទៅខ្ញុំជឿថាអាចធ្វើបានបាទសំខាន់អ្វីទាំងអស់គឺកាត់ឡើងតាមរយៈការអនុវត្តផ្ទាល់ហើយនឹងឆ្លងកាត់បទពិសោធន៍បងប្អូនគាត់រៀនគាត់មើលអត់អាចទៅរួចទេតើបងប្អូនអនុវត្តបានដឹងខ្លួនឯងហើយតើតើនៅចំណេះដឹងផ្សេងទៀតបញ្ហាអីបញ្ហាអីបងប្អូនទៅហ៊ានចុចដល់ខ្លួនឯងបាទយើងស្វែងយល់តិចតួចទៅអាចធ្វើបានហើយអញ្ចឹងអ្នកជោគជ័យទាំងអស់គឺគេដឹងផ្លូវដើរដោយសារអីដោយសារគេធ្លាប់ដើរផ្លូវហ្នឹងអញ្ចឹងមានន័យថាគេធ្លាប់មានបទពិសោធន៍ពីមុនខ្ញុំដឹងអាហ្នឹងដោយសារ
ខ្ញុំទំធ្វើវីដេអូបានអញ្ចឹងសង្ឃឹមថាបងប្អូនអាចដោះស្រាយបញ្ហានឹងបានចុះបើបងចុះបើចង់ដកលុយបានអត់បង ATM ស៊ីដាប់ជាប់បានអត់បាទនិយាយទៅគឺតកតងទៅនឹង PayPal បើសិនបងប្អូនចង់ភ្ជាប់ Visa Card គឺ Visa Card ហ្នឹងគឺយើងប្រើมันអាចដកលុយ PayPal ហ្នឹងចូល Visa Card របស់យើងបានទេណាយើងភ្ជាប់គ្រាន់តែយើងចង់យកលុយពី Visa Card របស់យើងដាក់ចូល PayPal បាទប៉ុន្តែបើសិនជាបងប្អូនចង់ដកលុយពី PayPal មកចូលក្នុង Visa Card ដកអត់បានទេចឹងហើយបានជាខ្ញុំបង្រៀនបងប្អូនឲ្យបង្កើត Payoneer ព្រោះដោយសារ Payoneer វាអាសិបជាមួយ PayPal អញ្ចឹងបងប្អូនបាញ់លុយពី Payoneer ឲ្យពី PayPal ចូល Payoneer បន្តមកទៀតគឺបងប្អូនអាចបាញ់ពី Payoneer ចូលទៅក្នុង ABA ឬមួយក៏ Visa Card របស់បងប្អូនបានដែលពេលដែលបងប្អូនបង្កើត Payoneer ដំបូងនោះគឺវាទាអាទិន្នន័យរបស់ធនាគារដែលបងប្អូនចង់ដាក់នោះអញ្ចឹងបងប្អូនអាចដាក់បានហើយទៅដកលុយបានធម្មតាអញ្ចឹងណាអូខេចឹងសង្ឃឹមថាបងប្អូនយល់បាទទោះបីជារបស់ AC ឬដាបយក៏ដោយឲ្យតែវាជាផ្លាក Visa Card ឬមួយក៏ Mastercard ឯជាដើមហ្នឹងគឺយើងអាចប្រើបានហើយបាទខ្ញុំអត់ចេះបាញ់លុយទេបងអូខេគាត់ចង់បាញ់លុយពីណាទៅណាអូខេអត់អីទេតែតើតើនឹងការបាញ់លុយបើសិនជាបងប្អូនចង់បាញ់ពី PayPal ទៅ PayPal ណាឧទាហរណ៍បងប្អូនបាញ់ PayPal អញ្ចឹង email ដែលបងប្អូនបង្កើត PayPal ហ្នឹងឈ្មោះអីអញ្ចឹងឧទាហរណ៍ទៅ email របស់ខ្ញុំឧទាហរណ៍ email ដែលខ្ញុំបង្កើត PayPal ហ្នឹងឈ្មោះ kingsukhan@gmail.comអញ្ចឹងបងប្អូនចង់ទទួលលុយពីគេចង់ឲ្យគេបាញ់លុយជួយ PayPal ចូល PayPal បងប្អូនហ្នឹងគឺបងប្អូនយក email ដែលបងប្អូនបង្កើត PayPal ហ្នឹងទៅឲ្យគេទៅគឺបាញ់មកចូលហើយគ្រាន់តែចុចកន្លែង send money ហ្នឹងទៅគឺវាសួររក email ហើយអញ្ចឹងបងប្អូនចុចតែ email ហ្នឹងទៅ email របស់គេហ្នឹងទៅគឺលុយវាចូលទៅគេហើយបាញ់ទៅតាមហ្នឹងទៅអញ្ចឹងណាបាទហើយគេមានកន្លែង note កន្លែងអីដែលសារខ្ញុំអត់មានលុយក្នុង PayPal ព្រោះមួយរយៈហ្នឹងខ្ញុំអត់ប្រើតាម PayPal ទេអញ្ចឹងណាអញ្ចឹងគឺខ្ញុំអត់មាន
គាត់ឲ្យ subscribe គាត់វិញផងអូខេអត់អីទេជួយចុចគាត់វិញបាទ subscribe ហើយអូខេអឺតទៀតបងធីដានីណាចង់ដកលុយ PayPal តាក់តងបងអូនតាមណាអូខេបងអាចមើលវីដេអូមុនហើយខ្ញុំនឹងសែនលុយឲ្យបងមើលបន្ថែមតាក់តងទៅ Facebook របស់ខ្ញុំទៅបាទជីប្រាប់ដាក់លីងកាត PayPal ផងបងមិនទូរស័ព្ទខ្ញុំចុចលេខពី USA អត់បានអញ្ចឹងបងជួយតបវិញផងអឺគាត់ចង់និយាយថាទូរស័ព្ទគាត់ចុចលេខពី USA អត់បានខ្ញុំអត់សូវយល់សំណួរនឹងទេបាទបើជាអាចនឹងគាត់ចង់និយាយថាចុចទៅវាអត់ confirm ឲ្យឬមួយក៏ចុចសេះអត់ឃើញមិនដឹងបាទអញ្ចឹងកន្លែងនេះចាំបងប្អូនគាត់ឆ្ងល់តែតងមកខ្ញុំមកណាបាទដើម្បីងាយស្រួលមិនទូplease submit me back អូខេតែប៉ិតពាក្យសັບពាក្យចុចវិញនេះអាហ្នឹងគឺសតើជាខុសជាមួយនឹង guideline របស់Facebook ហើយអញ្ចឹងគឺអសំទោសខុសជាមួយ YouTube អញ្ចឹងណាវាអាចនឹងធ្វើឲ្យ channel របស់យើងsubspend អញ្ចឹងទៅអូខេ zip code ដាក់យ៉ាងម៉េចបងអឺ zip code ដូចខ្ញុំបានបញ្យល់ដែរតើតុង zip code ណាបងប្អូនចង់វាយរក zip code បងប្អូនវាយឈ្មោះរបស់ខេត្តបងប្អូនហ្នឹងវាយពាក្យ zip code វាក្រោយទៅអាចរកឃើញហើយបាទប្រូបាទអត់ទាន់មាន Mastercard ដកបានអត់បាទឲ្យតែមានកណីធនាគារអាចដកបានហើយបាទ PayPal ខ្ញុំបង្កើតខូចរហូតមិនដឹងជាមានបញ្ហាអ្វីទេវា block account អឺបដូរទូរស័ព្ទបង្កើតថ្មីឬបដូរ device ទូរស័ព្ទរបស់បងប្អូនណាដកលុយតាមណាបាទនេះគាត់សួរដកលុយតាមណាអាចតែមានលុយដកកំភៃរឿងដកហ្មងសូមបងបង្ហាញ Visa card link ជាមួយ PayPal បាទអានេះចង់ឲ្យបង្ហាញពីការ link ខ្ញុំអត់បានបង្ហាញទេបាទលេខទូរស័ព្ទធ្វើមិនបានបានលេខទូរស័ព្ទគឺយើងចូលក្នុង website TechNow បងអញ្ចឹងតើបងអាចអត់បានលុយសោះអញ្ចឹងតើបានអត់បានលុយសោះអឺដល់តាមមូលគាត់និយាយថាម៉េចព្រោះខ្ញុំចង់និយាយពីប្រកាស PayPal ហ្នឹងណាបាទប្រហែលជាគាត់ប្រកាស PayPal នៅខ្មែរបាទដាក់លុយអត់បានអញ្ចឹងសុំលេខទូរស័ព្ទមួយបានអត់ដែរមកតតហើយអញ្ចឹងបងចាំខ្ញុំសែនលេងឲ្យមើលចង់ order card Payneer នំរើបងលុយអត់អូតែតោះនំ Payneer គឺវាអត់ត្រូវបងលុយទេប៉ុន្តែវាឲ្យយើងមានលុយនៅក្នុងនឹងតាមកញ្ចក់កណាត់វាដូចជា $25បាទមាននៅក្នុងដុំកក្នុងផេនីហ្នឹង $25ទៅតែយើង order បានយើង order អត់អស់លុយទេណាសម្រាប់កាតហ្នឹងវាអត់កាត់លុយយើងឯងតែបើសិនជា account យើងអត់មានលុយគឺវាអត់ឲ្យ order ទេណាសូមសួរមួយបងបើលេង credit card ហើយក្រោយមកយើងលេង bank account បានដែរឬទេបាទបានហងអត់អីទេបងមានវិធីណាដែលរកលុយតាម PayPal free អត់បាទអានេះខ្ញុំមានដែរប៉ុន្តែខ្ញុំអត់មានពេលបរិហារទេ Can you guide me some effort money បាទសំឡេងទូរស័ព្ទបងមួយចង់ខលសួរបន្តិចខ្ញុំមានបញ្ហាទៅលើ PayPal អូខេចាំមើលឲ្យបាទខ្ញុំមានបញ្ហាទៅលើ PayPal ពេលនេះបងធីមសុភេងចាំខ្ញុំសែនលេងឲ្យបងខ្មែរ food cooking today very good idea bro សួស្វាយដល់កម្រិតល្អល្អមកបញ្យល់ណា
មកបញ្ញោណាស់ប្រូពូកែស្វែងរកកំណត់ល្អមកបញ្ញោណាស់ប្រូបាទអរគុណច្រើនសម្រាប់ការខមមិនបាទគូបាទចាំជួយ like បងសុំលេខទុកខមួយបាទសុំសួរមួយ admin តើយើងអាចប្រើប្រាស់ account Gmail តែមួយបានទេសម្រាប់ page នេះ PayPal បានបងអត់អីទេបាទបងបង្កើតអូថោបងបង្កើត account PayPal មួយប្រើ email kingsakhan@gmail.com ហើយបងបង្កើត page នេះប្រើនឹងបានអត់អីទេកុំឲ្យតែបងប្អូនយក email ហ្នឹងទៅបង្កើត PayPal មួយទៀតដែលបងប្អូនបង្កើតបានហើយទៅបង្កើតមួយទៀតប្រើ email ដែរអត់បានទេបាទអេបាទមានអ្នកខលមកទៀតហើយបាទចាំបន្តិចបាអរគុណច្រើនណាបងប្អូនដែលបានមើលហើយកុំភ្លេចជួយ Subscribe ផងដើម្បីលើកទឹកចិត្តខ្ញុំឲ្យជួយធ្វើវីដេអូថ្មីៗទៀតអរគុណច្រើនដែលយើងជួបគ្នានៅវីដេអូក្រោយៗទៀតបាទ